ជាប់គម្រោង Smart Roaming ដើម្បីប្រើអ៊ីនធឺណិតនៅក្រៅប្រទេសឬក៏យើងទៅដើរលេងនៅប្រទេសក្រៅអញ្ចឹងដូចជាសហបរិយឬក៏ម៉ាឡេស៊ីអញ្ចឹងទៅដើម្បីភ្ជាប់វាបានយើងចូលទៅក្នុង phone ចាំមកយើងវាផ្កាយ1700ផ្កាយ313ជ្រុងជ្រុងទៅជូនហើយនេះជារបៀបភ្ជាប់ហើយបើយើងចង់ផ្អាកគម្រោងនឹងវិញយើងចុចផ្កាយ1700ផ្កាយ313ផ្កាយលេខ0ជ្រុងជ្រុងហើយតាមនឹងចុចបញ្ចូលហើយគម្រោង Smart Roaming នេះយើងប្រើអ៊ីនធឺណិតថ្ងៃវាកាត់$2ឬក៏$3តាមប្រទេសខុសៗគ្នាអញ្ចឹងណាសម្រាប់នៅសិង្ហបុរីដូចជាមួយថ្ងៃ$2ដែលខ្ញុំធ្លាប់ទៅអញ្ចឹងអ៊ីនធឺណិតហ្នឹងទោះតែយើងអត់ប្រើក៏វាកាត់$3ឬក៏$2អូតូដែរអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងអរគុណសម្រាប់ការតាមដានជួបគ្នានៅវីដេអូក្រោយ